ព្រះអង្គមិនបានឈប់ទេហើយក៏ព្រះអង្គមិនបានប្រឹងប្រែងដែរម៉េចក៏ព្រះអង្គអាចឆ្លងនៅអន្លង់អោខៈ 4នឹងបាន នៅថ្ងៃនេះខ្ញុំគណៈធម្មភាពទាំងលើកព្រះសោតមួយចំណុចនិយាយអំពីឱឃតរណសោតទេវតានឹងសួររាសមាសម្ពុទ្ធថាព្រះអង្គឆ្លងអន្លង់ដោយសារអ្វីមុននឹងចូលសេចក្តីនៃព្រះគាថាក៏ខ្ញុំគណៈធម្មភាពចង់និយាយអំពីទេវតាបន្តិចបាទពាក្យថាទេវតានៅក្នុងប្រសោតនឹងលោកអត់បញ្ជាក់ថាជាទេវតាប្រុសឬក៏ទេវតាស្រីទេហើយពាក្យថាទេវតានឹងរួបយកទាំងភូមិទេវតាទេវតាដែល រស់នៅតាមភូមិតាមស្រុកតាមដើមឈើតាមអីផ្សេងៗហ្នឹងក៏ជាទេវតាដែរទេវតាជន់ចាតុមហារាជការដល់បរនិមិតវសវតីនៅឋានសួគ៌សោយកាមគុណហ្នឹងក៏ជាទេវតាដែរពួកព្រហ្មហ្នឹងក៏នៅក្នុងប្រសោតហៅថាជាទេវតាបានដូចគ្នាដែរប៉ុណ្ណឹងពាក្យថាទេវតាតែសម្រាប់នៅក្នុងប្រសោតនេះផ្ទាល់ពាក្យថាទេវតាហ្នឹងគឺ បានទៅដល់ព្រំពួកអង្ការនឹងគឺព្រំនឹងមកសួរធម៌ថាព្រះអង្គឆ្លងអន្លង់បានដោយសារអ្វីហើយព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គឆ្លើយចម្លើយខ្លីៗដែលថាតថាគតមិនបានឈប់នៅតថាគតមិនបានព្យាយាមប្រឹងប្រែងទេតែតថាគតអាចឆ្លងនៅអន្លង់បានអញ្ចឹងណាព្រោះដល់ពេលព្រះអង្គឆ្លើយ ចម្លើយចឹងតែញាតញោមក៏ស្ដាប់មិនបានដែរគំថាតែទេវតាស្ដាប់ថាព្រះអង្គអត់ឈប់ទេហើយក៏អត់ព្យាយាមប្រឹងប្រែងដែរមិនក៏ឆ្លងអន្លង់បានទេវតានឹងរត់ទៅកើតចងល់ខ្លាំងបន្ថែមហើយនៅក្នុងគម្ពីរអត្ថកថាលោកបញ្យល់ថាការឆ្លើយសំណួររបស់ព្រះសម្មាសម្ពុទ្ធឆ្លើយមាន 2 ប្រភេទព្រោះថាមនុស្សខ្លះហ្នឹងគឺច្រើនដោយមានអ្នកគិតថាយើងនេះជាអ្នកចេះដឹងដែរព្រះអង្គឆ្លើយសំណួរ រកកផែលនឹងដូចថាសាមញ្ញសាមញ្ញទេយើងមិនបាច់ចាំតាំងចិត្តស្ដាប់អីទេអញ្ចឹងណាឯក្នុងការនឹងទេវតានឹងក៏ជាមនុស្សដែលមិនមែនមនុស្សទេវតាហ្នឹងឯងមានអ្នកច្រើនគិតថាយើងនេះជាអ្នកចេះដឹងយើងដឹងច្រើនហើយយើងអត់ដឹងតិចតួចទេសួរសំណួរព្រះអង្គហ្នឹងទៅដល់ពេលសភាពនៃមានអ្នកគ្រប់សង្កត់ចិត្តសណ្ដានរបស់ទេវតាហ្នឹងធ្វើឲ្យការស្ដាប់ធម៌នឹងខ្វះការគោរព ហើយនៅពេលដែលស្ដាប់ខ្វះការគោរពនឹងអត់អាចសម្រេចជាប្រយោជន៍នៃការស្ដាប់បាននឹងទេបងអញ្ចឹងទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើឲ្យទេវតានឹងកើតចងល់ឆ្ងល់នៅពេលដែលកើតឆ្ងល់ហើយផ្ទៀងចិត្តដើម្បីស្ដាប់នៅចម្លើយព្រះសម្មាសម្ពុទ្ធបែរជាដោចិត្តស្ដាប់ដោយគោរពវិញណាដល់ពេលទេវតានឹងតាំងចិត្តស្ដាប់ដោយគោរព ព្រះសម្មាសម្ពុទ្ធបញ្យល់ឲ្យទេវតានឹងយល់ទៅបានអញ្ចឹងណាអញ្ចឹងទេវតានឹងសួរបន្តថាបបិទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានឈប់ទេហើយក៏ព្រះអង្គមិនបានប្រឹងប្រែងដែរម៉េចក៏ព្រះអង្គអាចឆ្លងនៅអន្លង់អោខៈ 4 នឹងបានព្រះអង្គសម្ដែងថាអន្លង់ទឹកអោខៈនឹងឯងអោខៈនឹងដូចអន្លង់ទឹកត្រង់ណានៅពេលដែលអន្លង់ទឹកធំល្វឹងល្វើយទឹកទន្លេដាច់កទុយភ្នែកអីចឹងទៅហ្នឹងយើងហៅថាអន្លង់ទឹកដោយសារអីដោយសារតែធំល្វឹងល្វើយ ពួកកលេសដែលឈ្មោះថាអន្លង់នេះក៏ដោយសារខ្លួនវានឹងធំល្វឹងល្វើយដែរធំល្វឹងល្វើយរបៀបម៉េចដោយសារតែវានឹងផ្សាយទៅសពគ្រប់ផ្សាយតាំងពីអបាយភូមិក៏កលេសនឹងវាកើតបាននៅមនុស្សលោកនឹងក៏កលេសកើតបានទេវលោកនឹងក៏កលេសកើតបានដល់ព្រហ្មលោកអរូបព្រហ្មអីក៏នៅតែកលេសគឺអោខៈនឹងប្រព្រឹត្តទៅផ្សាយទៅបានទាំងអស់អញ្ចឹងវាធំល្វឹងល្វើយអត់មានតែឋានៈផុតកលេសនឹងបានណាណាបង អញ្ចឹងបានលោកសម្ដែងថាកលេសប្រភេទហ្នឹងឲ្យឈ្មោះថាអោខៈដោយសារតែផ្សាយទៅធំល្វឹងល្វើយទាំងតែមួយទៀតកលេសដែលឈ្មោះថាអោខៈហ្នឹងផងដែរថាដូចជាអន្លង់ទឹកហ្នឹងព្រោះថាអន្លង់ទឹកធម្មតាតែជាទឹកធំអញ្ចឹងទៅសត្វលោកដែលធ្លាក់ទៅក្នុងអន្លង់ទឹកហ្នឹងទឹកហ្នឹងវាទាញឲ្យយើងហ្នឹងចុះទៅក្រោម
ចឹងណាបងចុះទៅក្រោមយ៉ាងណាមិញពួកកលេសប្រភេទហ្នឹងនៅពេលណាដែលបុគ្គលឲ្យប្រព្រឹត្តទៅក្នុងចិត្តសន្តានមានវាទាំងអន្លងអីគេខ្លះបញ្ជាក់បន្តិចសិនទៅបងកាមមោខៈអន្លងគឺកាមការត្រេកអរក្នុងកាមគុណភវោខៈអន្លងគឺការជាប់ជំពាក់ទៅក្នុងភពតិដ្ឋោខៈអន្លងគឺជាការយល់ឃើញខុសហ្នឹងទៅអន្លងចុងក្រោយនេះគឺអវិជ្ជោខៈអន្លងគឺអវិជ្ជាភាពល្ងឹតល្ងងមិនបានចាក់ធ្លុះទៅក្នុងសច្ចធម៌អញ្ចឹងអន្លងទាំងអស់ហ្នឹងនៃសេចក្តីទី1ហ្នឹងនិយាយថាជាផ្សាយទៅបានទីដ៏ធំអញ្ចឹងមែនតែនៃទី2នេះគឺធ្វើឲ្យសត្វនៅក្នុងអំណាចរបស់វានឹងតែម្ដងអញ្ចឹងណាបងដូចថាសត្វលោកនៅពេលណាដែលត្រូវកលេសទាំងអស់នឹងកើតហើយគឺទាញសត្វទាំងអស់នឹងទៅកើតអបាយភូមិឬក៏ថានៃទី2អត់បានទៅទាញទៅកើតអបាយភូមិមែនក៏ទាញសត្វនឹងឲ្យជាប់ទៅក្នុងភព3ក្នុងវត្តដាក់នឹងទៅជាប់ទៅក្នុងកំណើត4ទៅក្នុងកតិ5នឹងទៅអត់អាចឲ្យសត្វនឹងស្ទុះទៅរកការផុតទៅនៃភពគឺព្រះនិព្វាននឹងបានគឺអត់ឲ្យសត្វបានដល់ព្រះនិព្វាននេះអន្លងនឹងណាអញ្ចឹងបានលោកឲ្យឈ្មោះថាឱឃៈអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គអាចឆ្លងដល់ព្រះនិព្វានបានដោយប្របីណាព្រះអង្គអាចឆ្លងអន្លងបាននឹងដោយថាមិនបានព្យាយាមមិនបានប្រឹងប្រែងមិនក៏ព្រះអង្គឆ្លងអន្លងបានព្រះអង្គឆ្លើយទៅទេវតានឹងឆ្លើយទៅថាបើសិនជាតថាគតព្យាយាមយ៉ាងណាបើព្យាយាមនោះគឺសំដៅថាព្យាយាមបែបខុសខុសព្យាយាមបែបជាអត្តកិលមដ្ឋានុយោគប្រកបខ្លួនឲ្យលំបាកដូចថាប្រព្រឹត្តអាំងភ្លើងឬក៏ថាជាទុក្ករកិរិយាពីខាងដើមណាបើមិនមែនជាហេតុធ្វើឲ្យព្រះអង្គត្រាស់ដឹងបានទេអានឹងគឺជាការព្យាយាមដែលខុសខុសមិនឲ្យដល់ទីបំផុតទុកគឺព្រះនិព្វានបានទេឬក៏ថាព្យាយាមដោយអំណាចនៃទិដ្ឋិកាយល់ឃើញខុសហ្នឹងក៏មិនឲ្យដល់និព្វានព្យាយាមដោយអំណាចនៃអីទៀតដោយអំណាចនៃការសន្សំកុសលជាលោកយៈធ្នាក់ទានធ្នាក់សលហ្នឹងក៏មិនអាចឲ្យព្រះអង្គដល់ព្រះនិព្វានបានដែរអញ្ចឹងការព្យាយាមទាំងអស់ហ្នឹងព្រះអង្គថាតថាគតមិនបានព្យាយាមប្រភេទហ្នឹងទេហើយក៏មិនបានដំអក់នៅមិនបានឈប់នៅពាក្យថាឈប់នៅក្នុងទីនេះគឺការឈប់ដោយការត្រេកត្រអាលនៅក្នុងអតកលមដ្ឋានុយោគប្រកបខ្លួនឲ្យជាប់ជាប់ទៅក្នុងកាមគុណហ្នឹងទៅប្រកបខ្លួនឲ្យសบายរីករាយនៅក្នុងតណ្ហាហ្នឹងទៅប្រកបខ្លួនឲ្យប្រព្រឹត្តទៅដោយអំណាចនៃសាសតៈទិដ្ឋិអញ្ចឹងទៅអញ្ចឹងគឺថាជាការឈប់នៅរបស់ព្រះអង្គតែព្រះអង្គមិនមែនឈប់នៅព្រះអង្គមិនមែនស្ទុះទៅដោយអំណាចនៃការយល់ឃើញខុសអីផ្សេងផ្សេងហ្នឹងទេអញ្ចឹងធ្វើឲ្យព្រះអង្គបានដល់ទីបំផុតទុកដោយអំណាចការប្រព្រឹត្តទៅដោយអំណាចមជ្ឈមបដិបទាអញ្ចឹងណាបងហ្នឹងគឺទេវតានឹងដោយសារតែក្នុងពេលហ្នឹងស្ដាប់ធម៌ដោយគោរពក៏សម្រាប់ជាសោតាបណ្ណបុគ្គលហើយដល់ពេលសម្រាប់ជាសោតាបណ្ណបុគ្គលទេវតានឹងក៏ពោសរសើរធម៌ដែលព្រះអង្គសម្ដែងហើយក៏ពោថាមិនដែលបានឃើញសមណព្រាហ្មណ៍នឹងមកយូរឯងហើយខ្ញុំកណិតថាពេលនឹងលើកបកាថានឹងឡើងមកណាបងទេវតានឹងពោគាថាសរសើរថាចរៈសង្វតៈបាសាមិព្រាហ្មណ៍នឹងប្រេណពុតាំងអបតតាំងអនាយុហង្តណងលោកេវិសតតកាំងតាំងពីយូរណាស់ហើយខ្ញុំទើបតែនឹងបានឃើញខីណាសវៈព្រាមជាអ្នករំលត់កិលេសមិនឈប់មិនប្រឹងប្រែងតែអាចឆ្លងតណ្ហាដែលផ្សាយទៅក្នុងលោកបានគាត់ថាគាត់ខានឃើញមនុស្សបែបហ្នឹងមកយូរហើយពាក្យថាខានឃើញមកយូរហើយហ្នឹងដោយសារតែទេវតាហ្នឹងធ្លាប់កើតក្នុងសម័យព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមកស្សបៈដែរកើតតនសាសនាណាបងតែតនសាសនាមែនក៏ដោយតែមិនបានសម្រេចធម៌ឥឡូវបានមកជួបព្រះសម្មាសម្ពុទ្ធមសាទៀតហ្នឹងគឺគាត់ថាខានជួបព្រះសម្មាសម្ពុទ្ធមកយូរហើយអញ្ចឹងណាមិនដែលឃើញទេតែថាមិនព្យាយាមមិនប្រឹងប្រែងផងអាចឆ្លងកលេសហ្នឹងទៅបានគឺជាការសំដែងថាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រតិបត្តិទៅក្នុងមជ្ឈមបដិបទាមិនបានឈប់ដល់អំណាចការត្រេកអត្រាក្នុងកាមគុណហើយក៏មិនបានព្យាយាមដោយអំណាចអត្តកលមដ្ឋានុយោគក៏បានទៅដល់ទីរំលត់ទុកគឺព្រះនិព្វានបានហ្នឹងឯងក្នុងសេចក្តីនៃព្រះធម៌ហ្នឹងមានប្រមាណប៉ុណ្ណឹងបាទ